បើមិនចង់គ្រោះថ្នាក់ខ្លាំងកុំទុកទូរស័ព្ទនៅកន្លែងទាំង5នេះជាដាច់ខាតបាទសប្តាហ៍នេះមនុស្សម្នាក់ៗមានការប្រើប្រាស់ទូរស័ព្ទច្រើនមែនតែនបាទមិនថានៅក្នុងបន្ទប់គេងបន្ទប់ទឹកឬក៏ទីសាធារណៈគឺតែងតែបាទកាន់យកទៅតាមសង្កត់ពេលអ្នកដឹងទេថាកន្លែងដែលអ្នកទុកទូរស័ព្ទបាទពិតជារឿងដែលត្រូវយកចិត្តទុកដាក់បំផុតដើម្បីកុំឲ្យប៉ះពាល់ដល់សុខភាពនិងយឺតពេលទម្រាំបានដឹងដូច្នេះថ្ងៃនេះកញ្ញានឹងប្រាប់បាទទាំងអ្នកទាំងអស់គ្នាពីកន្លែងគ្រោះថ្នាក់ទាំងអស់នោះដែលអ្នកគួរជៀសវាងបាទទី1បាទហោប៉ៅខាងក្រោយមានហេតុផលសំខាន់3ដែលអ្នកមិនគួរដាក់ត្រង់កន្លែងនេះទេបាទទី1គឺអ្នកអាចនឹងជ្រុះបាត់ឬអង្គុយលើបាទដោយមិនដឹងខ្លួនទី2វាអាចបណ្ដាលឲ្យខ្នងឬជើងអ្នកមានការឈឺចាប់បាទហើយចុងក្រោយនោះគឺបើទូរស័ព្ទអ្នកមិនជាប់សោះវានឹងអាចបាត់ real call ទៅគេផ្ដេសផ្ដាសបាទទី2អាចត្រណប់ស្រីស្រីមួយចំនួនចាត់ទុកថាកន្លែងនេះបាទជាកន្លែងស្រួលដាក់នឹងលឿនបំផុតប៉ុន្តែអ្នកវិទ្យាសាស្ត្របានធ្វើការស្រាវជ្រាវរកឃើញចិត្តវិទ្យាសកម្មបាទនឹងរំញ័រអាចធ្វើឲ្យកើតជំងឺមហារីកបាទគឺមហារីកដោះតែម្ដងបាទទី3ដាក់នៅចិត្តមុខរាល់ពេលដែលទទួលទូរស័ព្ទបាទត្រូវប្រកាសថាដាក់ឲ្យមានកម្រិតពី 0.5 បាទទៅ 1.5 ពីស្បែកមុននឹងត្រូវដាក់ឲ្យប៉ះផ្ទាល់ជាមួយស្បែកមុខនោះទេបាទព្រោះវានឹងបញ្ចេញជាតិម៉ាញេទិកនិងជាតិវិទ្យុសកម្មហើយនិងបាក់តេរីផ្សេងៗដែលអាចធ្វើឲ្យប៉ះពាល់ដល់ស្បែកហេតុដូច្នេះបាទកុំភ្លេចបាត់ជូតអេក្រង់ទូរស័ព្ទឲ្យបានញឹកញាប់ពិសេសសម្រាប់អ្នកដែលចូលចិត្ត make up បាទបាទទី4ដាក់នៅកន្លែងអ្នកត្រជាក់ខ្លាំងចង់សម្ដៅទៅលើប្រទេសណាត្រជាក់ខ្លាំងឬមានបាត់ធ្លាក់ព្រិលទូរស័ព្ទមិនអាចទ្រាំទ្រនៅសីតុណ្ហភាពបានដែលធ្វើឲ្យមានគ្រោះថ្នាក់បំផុតបាទសម្រាប់អ្នកប្រើប្រាស់ប៉ុន្តែសម្រាប់នៅស្រុកខ្មែរវិញបាទអាចនិយាយបានថាពេលអ្នកដាក់ទូរស័ព្ទបាត់នៅក្នុងឡានដែលមានម៉ាស៊ីនត្រជាក់នោះវាអាចបង្កគ្រោះថ្នាក់បានដូចគ្នាដូច្នេះអ្នកគួរមានស្រោមទូរស័ព្ទទុកសម្រាប់ការពារបាទទី5នៅក្រោមខ្នើយភាគច្រើនមនុស្សចុចទូរស័ព្ទរហូតដល់គេងលក់និងដាក់នៅក្រោមខ្នើយដោយមិនបានដាក់នៅលើតុបាទឬទីណាផ្សេងឆ្ងាយពីក្បាលដំណេកបែបនេះគឺមានផលប៉ះពាល់ខ្លាំងមែនទែនចំពោះសុខភាពផ្លូវកាយនិងផ្លូវចិត្តព្រោះជាតិវិទ្យុសកម្មចេញពីទូរស័ព្ទអាចធ្វើឲ្យអ្នកឈឺក្បាលម្យ៉ាងវិញទៀតកម្ដៅដែលចេញពីទូរស័ព្ទមិនអាចចេញទៅណារួចទេបាទជាហេតុអាចបង្កគ្រោះថ្នាក់ដោយប្រការណាមួយដូច្នេះពេលគេងកុំទុកទូរស័ព្ទក្រោមខ្នើយសោះបាទចាប់ហើយពុកមឹងបងសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះបាទសង្ឃឹមថាបាទព័ត៌មានដ៏មានអត្ថប្រយោជន៍មួយនេះនឹងផ្ដល់នៅចំណេះដឹងថ្មីបាទសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណច្រើនផងដែរសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាបាទចុងក្រោយកុំភ្លេចជួយចុច Subscribe បាទនិងសញ្ញាគណឹងផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរ